ហើយយើងអីគាត់និយាយថាមកគាត់ពីមុនមិនមកពីមុនមិនមកពីមុនតែគាត់និយាយប៉ះពាល់ក្រុមហ៊ុនគេផលគេមិនបានទេទៀតគេនិយាយផលិតផលខុសចាលើកផលិតផលខុសទៅវាឡើងទៅជាឡើងមុនឡើងក្រាបឡើងក្រាបដូចឡើងប្រឡាក់ណោធំធំមកអញ្ចឹងវាឡើងក្រហមក្រហមរឹងរឹងពេលយើងទៀបលើផ្ទៃមុខយើងអញ្ចឹងអត់សាច់ទេទៀតទៅដូចដុំអីក្នុងនឹងពេលយើងទៅជាបាននិយាយចេញមកមុខខ្ញុំនឹងបាហៅដល់ខូនសំបីតែខ្ញុំអង្គុយចាំងភ្លើងឈប់អង្គមៀងអញ្ចឹងក៏ឃើញកាហោងដែរតែដល់ពេលខ្ញុំលាបបានសរោមលាបផលិតផលលាបតែសរោមទេឯងចាសរោមសរោមប្រចាំគេចាសរោមប្រចាំលាបបានប្រហែល4-10ថ្ងៃឃើញសាច់ខ្ញុំដុះឡើងលឿនមែនទែនឥឡូវសាច់ខ្ញុំដុះចង់ជិត 100% ទេអត់តន់អស់មកប្រអប់ទេតន់អស់មកដល់ទេអត់តន់អស់ហេឥឡូវខ្ញុំហើយរីករាយទីទៀតដាច់ stock ហើយលែងមានហើយខ្ញុំទិញទុកទិញទុកតែស្តាប់ហើយអរគុណច្រើនខាងក្រុមហ៊ុនសម្រាប់ផងចិត្តដែលគាត់រូបផលិតផលល្អជួយខ្ញុំខ្ញុំសប្បាយចិត្តមែនទែនមកខ្ញុំដល់ខ្ញុំវិញដល់ចង់ចិត្តមែនទែនហើយកកខ្ញុំអាចរួយពីផងចិត្តដែរមកដល់ដល់ខ្ញុំៀបលេៀបលេអីគេមេជីងលេជីងចាលេមកជីងលេមកជីងបាត់ដែរចាបាត់បានណា%ទេច្រើនមែនទែនចង់ចង់ 100% ឥឡូវនេះមុនដងឡើងដូចគេយកមកបិទចឹងណាឥឡូវតែចង់អស់មែនទែនហ្នឹងដើម្បីតកកឡើងនេះមិនអីក៏ចឹងដែរខ្ញុំទៅយើងខ្មៅចឹងខ្មៅតោះឥឡូវមកហើយយកមកសិននេះនេះបងលៀបអរឥឡូវបងបញ្ជាក់បន្តិចថាមុខបងលៀបទាំងពីរមុខនឹងទៅអត់ចាខ្ញុំលៀបទាំងពីរលៀបទាំងអីបងឯងថយក្រោយខ្ញុំតាមឯងថយក្រោយចឹងអុយអត់ទេកុំទៅណាកុំទៅណាហ្នឹងហើយអូខេមុខនេះយើងឃើញមែនថាឥឡូវប្រហែលជា 20% ណាចា 20% ច្រើនមែនតើបងមិនមានរូបពីមុននេះរូបពីមុនណារូបកាមុខម៉ូខ្លាំងមានទេខ្ញុំរងមើលសិនអូខេចាំរងខ្ញុំផងចាហ្នឹងហើយមុខពីមុនគាត់ខ្មោតប្រហោងខ្លាំងហើយលាបមេជីកឲ្យសរោមដុសប៉ុណ្ណឹងចាហើយអត់ឯងមួយទៀតសុំគាត់បន្ថយចឹងបាត់ខ្ញុំសុំថតវីដេអូសិនអញ្ចឹងអាភ្នែកបងភ្នែកមួយទៀតភ្នែកខ្ញុំហ្នឹងខ្ញុំលាបលឹកផងខុសដូចគ្នាលាបទៅធ្វើឲ្យម្ងភ្នែកខ្ញុំគឺខ្មៅជាពិសេសរបស់ភ្នែកហ្នឹងខ្មៅមែនទែនខ្មៅមែនទែនខ្ញុំចំណាយលុយទៅលើផលថ្លៃប៉ុណ្ណាក៏លាបអត់មានបាត់ដែររាប់ខែរាប់ឆ្នាំមកហើយដែលខ្ញុំកើតចឹងហ្នឹងទៅខ្ញុំបាក់ចិត្តមែនទែនអូខេខ្ញុំប្រើជាមួយនឹងលេម៉ាជីកហើយខ្ញុំលាបសរុបសាច់ចាំចានឹងសរុបសាច់ចាំទៅគឺភ្នែកខ្ញុំឡើងមកវិញឡើងសត្រឡប់វិញប្រែលឿនមែនទែនហើយសម្បីចុងចុងនេះក៏ឃើញនៅខ្មៅខ្មៅឬមានអារម្មណ៍ថាគឺវាខ្លាចេញមកពីខាងក្នុងតែម្ដងហើយមានធ្វើទុកអីបងចាអត់មានចុងមែនធ្វើទុកខ្ញុំសំបីតលេម៉ាជីកដែរខាងក្រុមហ៊ុនក៏ប្រកាសថាលៀបទៅធ្វើទុកធ្វើទុកតែមកខ្ញុំអត់មានទេលៀបទៅស្អាតទេហ្មង6ថ្ងៃទៅ7ថ្ងៃគឺប្រែឃើញស្អាតមិនគិតថាអស់ប្រហែលឈុតបានដុសសាក់ប៉ុណ្្នឹងខ្ញុំនិយាយតែខ្ញុំអត់ដឹងថាអស់មកឈុតមកឈុតផងលឿនទេណាមិញបងស្អីក៏ថាដុសសាក់លឿនដែរសុខចិត្តមែនទែនព្រោះអីខ្ញុំពីមុនមកខ្ញុំពិបាកចិត្តតែខ្ញុំដើរទៅទិញផលិតផលច្រើនមែនតើប៉ុន្តែអស់លុយច្រើនហើយខាងតាពេលវេលាអត់ប្រយោជន៍ខាងលុយទៀតហើយចុងក្រោយខ្ញុំបានជួបផលិតផលក្រុមហ៊ុនសម្រាប់តង់ទៀតគឺខ្ញុំមានទៅមានគុណភាពល្អហើយតម្លៃក៏សមរម្យដែរហ្នឹងហើយទទួលយកបានសំខាន់ដោះសាច់បានលឿនចាហើយលៀបមិនថាឃើញសរុបទូចប៉ុណ្ណឹងថាទូចអត់ទេលៀប3ខែអត់តអស់ហេអូហ្នឹងចំណងវាច្រើនចាលេម៉ាជីកហ្នឹងក៏3ខែដូចគ្នាហើយខ្ញុំហែកប្រើមួយគ្នាទីទុកមកហើយណាអស់ស្តុកនៅហើយចាសរោមសាច់ចាំលេមេជីកសរោមគឺសរោមខូឡាជែនដើមខូឡាជែនដើមលេម៉ាជីកនេះគឺពិតជាល្អមែនចំណោះច្រើនចាចំណោះមើលទៅបងបងគាត់មើលទៅឃើញតិចទេប៉ុន្តែលៀបទៅច្រើនមែន30ក្រាម30ក្រាមហើយចុះថ្ងៃមានបានប្រើមកអត់ខ្ញុំប្រើខ្ញុំប្រើមក
ចាំម៉ាស់ហ្នឹងល្អទេអោទៀតម៉ាស់ពេលខ្ញុំបត់ភ្លៀមណាពេលខ្ញុំបត់ភ្លៀមខ្ញុំដឹងមានអារម្មណ៍ថាពេលមុខខ្ញុំនៅត្រជាក់ហើយមានអារម្មណ៍ថាទាញស្បែកមុខយើងតឹងតឹងចាតឹងដល់ពេលយើងបកចេញមកឃើញទីមុខយើងខ្លាចសមឬស្អាតតាមបត់មួយទៀតនៅហ្នឹងហើយនៅសាប៊ូអូលីវហូមការក្លាប5មុខហ្នឹងគឺឈុតបដោះសាច់មុខចាជួយបដោះសាច់មុខហ្មងចាំគាត់យកមកទៀតយកយកតិចមកញ៉ាំតិចបងប្អូនញ៉ាំតិចបរហាជួយបដោះសាច់មុខតិចចាតោះបរហាតិចមកនេះនេះអរិអូលីវហើយនឹងហ្វូមក្លាបនឹងជួយបដោះសាច់មុខបងប្អូនណាមើលឲ្យចាឈុតបណ្ដោះសាច់មុខសម្រាប់អ្នកខ្មោតអ្នកបរហោងរុនរោមធំធំពូកាយលេខ1មានប្រម៉ូសិនទាំងអស់បងប្អូនតាក់តងឆាតឥឡូវផេកឥឡូវតេឥឡូវហ្នឹងគឺបានជួយបដោះសាច់មុខហើយតែគាត់ថាគេលៀធ្វើទុកណាបងប្អូនគាត់លៀធ្វើទុកសរសើរគាត់ទៅខ្ញុំបញ្ជាក់បងប្អូនឲ្យហើយណាជួមអាចរុយក្រហមជាងសៃមុនការស្បោមុនទូមុនពពកមុនធំធំមុនកប់មុខខ្មៅខ្លាំងមុខខ្មោតមុខបហោរួមរួមធំធំជ្រួញអីហ្នឹងពូកាលីមួយតឹងស្បែកមកល្អណាស់ហ្នឹងចាអរគុណចាបងប្អូនសម្រាប់ការមើលឈុតបតឹងស្បែកមុខរបស់សម្រាប់ធម្មជាតិ